វគ្គនឹងដូចគ្នា2019បាទបាទចាំមើលសិនតើឈ្នះនាការឬអត់បាទនាការប្រសិនបើឈ្នះលើកនេះទាំងពីរជើងនឹងឡើងទៅវគ្គផ្ដាច់ពាត់6ដងបាទលើកទី6របស់ខ្លួនបាទបាទនៅក្នុងពានសម្ដេចបញ្ជូនយុរដ្ឋមន្ត្រីបាទស៊ីម៉ាក់បាទឡើងបានវគ្គពាក់កណ្ដាលផ្ដាច់ពាត់ម្ដងដែរបាទកាលឆ្នាំទៅនឹងអីបាទកាលនោះជាប់លេខ4សូមបញ្ជាក់ថាការផ្សាយនេះគឺមានផ្សាយបន្តផ្ទាល់ពិសេសនៅលើទំព័រផ្លូវការលើបណ្ដាញសង្គម Facebook របស់ BTV គឺ BTV Cambodia បាទប្រិមិត្តនៅលើបណ្ដាញសង្គមអាចជួយចែករំលែកការផ្សាយបន្តទៀតតាមរយៈការ Like និង Share វីដេអូបាទ Live Stream របស់យើងផងដែរការប្រកួតនៅកលាឋានស្វាយរៀងបាទរវាងក្រុមប្រកាន់ត្រីស្វាយរៀងជាមួយនឹងអគិសនីកម្ពុជាក៏នៅមានផ្សាយផ្ទាល់នៅលើ Page ODC Live ហើយនិង Page ស្វាយរៀងខាត់ក៏ដូចជា CNCC ផងដែរបាទអញ្ចឹងយើងដឹងឆ្នាំទៅស៊ូមរៈបាទជាកីឡាករដែលសុទ្ធបញ្ចូលទីច្រើនជាងគេបាទហើយសម្រាប់11អ្នករបស់នាគាថ្ងៃនេះបាទមានវីរៈឬអត់ទេមានបាទវីរៈបាទវីរៈដែរមានតែជាការពូននឹងចាប់ដើមអ្នកគ្រប់គ្រងគឺមាន1-2ដែរបាទបាទច្រើនវីរៈយើងអាចថាច្រើនបាទមកបដាបដាហើយនេះបាទបាទប្រវត្តិពេលកដាបដាច្រើនកន្លងមកកីឡាករដែលរកបានពានអ្នកសុទ្ធបញ្ចូលទីច្រើនជាងគេមានឃូនឡាបូរ៉ាវីច្រើនជាងគេ2011 2012 2014បាទតែធ្លាប់តាត់ច្រើនហ្នឹងណាបាទប៉ុន្តែគ្រាប់បាល់មានទៅសុខវិរៈអីដែលសុទ្ធបាន25គ្រាប់ឆ្នាំទៅបាទមកប្រកួត8-10គ្រាប់បាទបាទការនោះប្រកួតមួយខេត្តកដាលបាទនៅ Western មកចាំបានដោយការពីឆ្នាំ2015ប្រាក់មនីឥដំក៏ធ្លាប់រកបានអើជាង20គ្រាប់ដែរបាទនិយាយរួម20ក្រាស់10ក្រាស់នៅបទីបាទនៅបទីបាទនៅបទីបាទអ្នកគ្រប់គ្រងបាទចំនួននៃអ្នកគ្រប់គ្រងនៅក្នុងលេខរបស់យើងគឺនៅតែមានកម្រិតបាទពីរង្វាន់សម្ដេចបាទទោះបីជាសប្ដាហ៍នេះយើងឈានដល់វគ្គ4ក្រុមចុងក្រោយដែលប្រជុំដោយក្រុមជើងខ្លាំងហើយក៏ប៉ុន្តែនៅតែមាននេះគឺភរិយារបស់ឃីមបូរីបាទទៅគ្រប់គ្រងបាទស្វាមីនៅឯពុកលក្ខណ្ឌជាតិក៏នឹងមានអ្នកគ្រប់គ្រងបឹងកេត FC ជាមួយនឹងឯកសំខាន់ដ៏ស្រស់ស្អាតរបស់បឹងកេតផងដែរបាទជាការមកជួបជុំគ្នាហើយនៅលើទីលានគឺរងចាំបាទម៉ោងរបស់មន្ត្រីវិច័យទេសក៏ដូចជាការសម្រួលពីកីឡាករឃើញមានកីឡាករម្នាក់នេះគឺមានបញ្ហាបាទអាចខុសស្រោមជើងឬក៏ខុសអីផ្សេងផ្សេងហើយបាទជាដើមបាទនេះគឺអ្នកគ្រប់គ្រងបាទខួបរបស់នាការតែម្ដងដែលតែងតែបង្ហាញមុខស្ទើរគ្រប់ការប្រកួតតែម្ដងក៏មិនចាញ់គ្នានេះគឺជាភរិយាខាងក្រោមនេះភរិយារបស់ទូយ៉ាទីបាទក៏នឹងទៅគាំទ្រស្វាមីនៅឯបាទភូមិលក្ខានជាតិផ្ទាល់តែម្ដងបាទអញ្ចឹងគេឃើញថាភាកច្រើនសិតបងប្អូនបងប្អូនកីឡាករបាទអញ្ចឹងជឿជាក់ថាអ្នកគាំទ្ររបស់យើងនឹងផ្សេងៗទៀតបាទនឹងទៅគាំទ្របានច្រើនបាទថាគាំទ្រផុសចិត្តណាបាទបាទបាទនេះគឺបាទរងចាំមើលពីខាងទីលានបាទកំពុងតែស្រួលវិញកីឡាករកំពុងនៅលើទីលានបាទប្រហែលជាមានបញ្ហាបន្តិចនេះសូមតែអ្នកចាំទីសម្បូរបត់វិសោធន៍ទៅដូចគ្នាទាំងនាការនិងបឹងកេតបាទសម្រាប់សេហាក្រោយខមិនបានបង្ហាញខ្លួនបានប្រកួតមកក្នុងលីកក៏ត្រឡប់មកវិញបាទយកអារីក៏ប៉ុន្តែញោមញីដល់របួសគណៈដាសំសកុនារាក៏អីបំរុងបាទសម្រាប់បឹងកេតនៅតែជាស៊ូយ៉ាទីបាទស៊ូយ៉ាទីនេះប្រកួតចុងក្រោយជាមួយនឹង Cambodian Tiger បាទលោកហៅសជាតិដកចេញបាទទុកជើងមកលេងជាមួយនាការនេះដាក់គីមនាការចំនួនអញ្ចឹងថ្ងៃនេះបឹងកេតមាន3នាក់អ្នកចាំទីបាទនាការមានតែ2ទេបាទបឹងកេតមានសុយាទីមានគីមនាការនិងមានអ៊ុំចាន់នូបាទចំណែកឯនាការមានតែ2ទេសម្រាប់យើងមានអ្នកមកចែកទេមានរហូតដល់ស្នងការប្រកួតដែលអាចចេញទៅដឹកនាំការប្រកួតនៅក្រៅប្រទេសបានផងដែរសមាជិកអាជ្ញាកណ្ដាលក៏ដូចគ្នាបាទរៀងរាល់ឆ្នាំអាជ្ញាកណ្ដាលរបស់យើងតែងតែដឹកនាំការប្រកួតពានរង្វាន់ឥឡូវនេះក្រុមកាចាចេញចាប់ផ្ដើមការប្រកួតទីភូកលក្ខានជាតិបឹងកេត FC នៅក្រុមម្ចាស់ផ្ទះឯកសន្តានអៅពូសោបាណាហ្កាវលនៅឯកសន្តានអៅពូស្វាយបាទការប្រកួតគឺចាប់ផ្ដើមដំណើរការម៉ោង 6:05 នាទីនេះបាទគ្រប់គ្រងបាល់ពីណាហ្កាវលស៊ូងវរៈបាទតៃតាថប់ស្កររឆ្នាំមុនបញ្ជូនមួយទប់ជាប់ពីខ្សែការពីរបស់បឹងកេតបាទទម្លាក់មកក្រោមឲ្យបាទគួយសកុំភៈគួយសកុំភៈបញ្ជូនមកឲ្យគួយដានីកន្លែងនេះទៅមួយបញ្ជូនត្រង់មកឲ្យបាទហាណាហាណាមកឲ្យបាទមិត្តរួមក្រុមស្លាប់ខាងស្ដាំសេរីម៉ាត់ណូរ៉ូទីនបាទណូរ៉ូទីនបញ្ជូនទួណាទួណាអស់មកឲ្យគួយដានីទៅវិញកន្លែងនេះឆាប់បានពីបាទបង្កេតជាប់លីមីសានបញ្ជូនមកកន្លែងនេះបត្រូវបត្រាស់គ្នាអត់ទាន់ចេញបាល់រួចទេយកបានពីហាណាទម្លាក់មកឲ្យគុំភៈគុំភៈមកឲ្យដានី
đã đi tìm lẹ mà cầu mà ôi bà nhâm sơ văn ra nhâm sơ văn ra bà chun mà ôi ngôi xin tư tại bà ngôi xin bà chun lăng mà khang lưu cái này sạc bàn ở toàn ấy đấy bà sạp khẳng chú ý trên mình rồi bà nà gá bà chun mà ôi cái này khi mô rây tư rùi tế ọp cao tế bà nhẹ bàn mùi dàng lộ bì rù xùm ươn bà chun mà ôi sọc sơ văn bà chun mà ôi sơ văn rực thi รถที่กับบาลเวมาสำดาวข้างเรือกันไรนี่ตุบอลโลบายโยบาลวานประกอบฟิตปีนากาเวลกุยสกุมเพะกับพิเทนกรมกุยสกุมเพะกับมอสลาบข้างสุดดั้มบาดเพื่อเจ้านะเชียงตัวนเดชปีบ่าโมโนโรตินบ่ากลาโกรุ่งนี้อาจจะนอนเลโอนาโดนู้บ่าจวบจมรสชีตมาเยอะจงคราวได้บ่าเตียงอยู่จนโอ้ยมาไพ่ใบหนึ่งกรมถมยายจำตีสุยตีบ่ากลาโกจุกจมบัดติดสาวดาบามาฮาจุนในกัมพูชีตายใจตัวสกอลนั่งบาคอนโทรกลาโกรูปนิจีนิมิตรูปบาริงรอการประกวดกรมจุรจิตคือตายแต่บางฮานคลุ้นหายบางกาจีการจับอารมณ์อย่างฉลาดบางเราดมอนกันดาวบาลูกเชิงมวยสกุลเพะบาโมโนโรตินโรตินประจุนไอฮานาลอเมนเดนฮานาตื่นแต่ใบตัวนมวยตื่นหายสลับทางสลับส่วนน่ะส่วนน่ะกัดมวยโจเปียงจวบปีสุนสวรรค์ทีก็เลยนี่บักกาไปจูนปีสลับข้างสุดดำล้อเหมือนเช่นกับนายเตยสายกาเปียลูกจึงกัดบานมนบักสาวบาลชุ่งสำหรับนากาเวิร์ดวันเนี่ยได้ตัดตัวนี่คือจูงไปแล้วสำหรับโรงตัวบาลเซตเพลย์เช่นปีชุ่งสายกาเปียนังสายประยุทธ์บักสายกาเปียบังเกิดจบหลังจราจรเหมือนเช่นเราจำเมื่อการสำหรับเจ้าบักสูงไปแล้วท่าตาหนึ่งตัวเตยบักโคดีมวยตีปีโคดีมวยกราวกัดมวยก็เลยนี่พลอดบักวิจารณ์ครูสนามาพลอดในเชิงบางนั่นนี่ปตอนสอนมาชิรงจีปตอเตียนบามัดยามินบาอยู่ชนวับบังเกตอตไตตะบาสมาชิกรบบีลบรายเนติดบากราบัดครูนติลิกกอบเตมอยบังเกตกลายนี่ตมากรอเจยิ้มสวรรณราโรบบางกรบบาวนอมกมวยตอนโซนตรมใบเนตีใจปนอบาลดแต่มันติดช่วยตีกัดหูเจ็ดกอดได้บายิ้มสวรรณราบาสายกาเปียนลิกกับมวยบะใบในตีใจบ้านมวยโซนตาไฮบะอบอสัตโตกรมนากาเวลบันนิจิกาเผยภายใส่ยังจะชนะรูปเพียบในการประชุมไปสูงเรียสูงเรียประชุมมาอืมมาเยี่ยมสวรรค์รามมาขบมาแต่เองบักสายการเปียบังเกิดใบบะบัดอัดจวบเตะบะบานตรมโชมือบะคู่จัดต่างอ่ะคืออืมมาขบมาเลยบะอันมีช่วยบานได้เลื่อนเหมือนเดิมบะมวยโซนบะอดตอนบานกระดาวเหมือนเดิมน้องบังเกิดประตอดักสัมผัสเตยก็ไล่นี่โอ้ยบะตุกอดจวบเตวีเชียร์วัสลีจังจะทางกระไรได้ว่าใบนิตีว่ากำนัตตราโรครอบลืนเหมือนเด็ดบาลเลงแบกระกุบมวยกันไรนี้ปตอปียามินมาออยทางกราวบาสวรรค์สวรรค์บอกมาออยบามดรูมกรมทางกราวบาจูนสลับสนามบาตุกบาลมวยตอนจังเด็ดบากระพงสลังกรมมวยมาคันเลื้อสมดาวโบรวีอติบักสายกาพีนากะบักเมตรบักแต่จังลูกเชิงมวยอัดล้อดิบักตัวบางชิบตัวที่บีบังเกิดไปจูนคล้ายๆสมเล่มากันกล่าวมาอย่ามินอย่ามินบักไปมากันกล่าวเงี้ยงี้สมอื่นสมอื่นเอามาปตอที่มาดอสกสวรรค์สกสวรรค์เอาอย่ามินอย่ามินอย่ามินกลับมาลืมไปเต้นบักสู้กล่าวกันไรนี่ชอบบักบางชิบตัวพีนากะเวิร์ดนากะเวิร์ดไปจูนเงี้ยงี้เตะหายสลับกันช่วยเอากระดาษสเปียร์ปีบ่าเชิงเม้งเชิงเม้งไปจูนมากระกร้อมบ่าบอกตอมาวิ้งมาสั่งการคณิยังหล่อปีนากาเวิลตุ่มเล็บมากระกร้อมกุยสกุลเพื่อกุยสกุลเพื่อพอดูคางเมาก็เลยนี่แต่มาขบาลอตวนตอนนั้นเต้นชิบตอไปเลยแม่กระดามาตุกบาลมวยปีสวรรณทีสวรรณทีสวรรณทีเตอร์ได้สวรรณทีกับบาลเวงมาคุณลาบุรีลูกจึงมวยก็เลยนี่อัดตัวในได้บุรีมาชอบเงี้ยเงี้ยมาเอายามินเตอร์หายก็เลยนี่โอ้ยมาสมรสยาจริงมาบักกัดบาลจริงบักคันที่ไฟนี้เตอร์กิสเนโนมุกมวยโซนด้วยคะแนนเออจังเสียเตอร์กิสเนโนมุกมวยโซนกิสเนี้กรมดาวสโบเตยดะยุบิชนบักคันรีดมาซีบักคันรีดมุนบ่าบ่ายังยืดบัมเปิลนาทีนาทีในซาลานเปย์บ่าลานเปย์ออมออมมีลานเปย์แล้วนะตอนเจ้ามันตรีการพูดกับตรีการลานเปย์ตัวใครกีฬากรมีปัญหาดึง
ទៅណាទេមិនចឹងបាទបាទអញ្ចឹងកន្លែងនេះសូមអ្នកចំថ្ងៃក្រោយកុំភ្លេចរឿងឡានពេកបាទហើយទៅគិតគូរឲ្យមែនអត់មែនទេកន្លែងនេះបាទកុំប្រហែលនាំឲ្យយឺតយ៉ាវការដំណើរការនៃការប្រកួតបាទទស្សនាការប្រកួតសុខសាន្តណាបាទគាត់ញាក់មួយទីល្អមិនដែរត្រូវបានកីឡាករវិសលីបាទកីឡាកររ៉ូស៊ីបាទធ្វើឲ្យដួលនៅដួលបាទទៅកន្លែងនេះបាទជាប់ជើងជាបន្តទៀតបាទទៅហើយបាទទុកបាល់មួយពីរੂសំអឿនរੂសំអឿនកាត់ឡើងមកខាងលើកន្លែងនេះឆាប់បានជាបន្តទៀតប៉ាសកិច្ចអញ្ញាកដាពីនៃបាទមុននឹងឲ្យលេងជាបន្តទៀតលឿនលឿនមែនទែនបាទក្រុមទៅពីមិនពាយពេលទេព្យាយាមរកគ្រាប់ទៅឲ្យចលនាទៅយកបាល់បូរវីអត់ទាន់ទេបាទខ្សែការពីនាគាច្រើនមែនទែនបាទប្រយុទ្ធរបស់នាការថ្ងៃនេះគឺបង្កេតថ្ងៃនេះបាទគឺមានតបូរវីមួយទេនៅតំបន់ខាងលើបាទអ្នកដែល4រូបមួយ4រូបផ្សេងទៀតបាទជួយបាទក្នុងនាមជាខ្សែអំរើប្រយុទ្ធគាត់ដែរចុះមកជួយច្រើនឆាប់បាទបានបូរវីមកជើងនេះអត់ចេញរួចទេបាទនាគាចុះឡើងលងឹតឈឹងតែម្ដងបាទ8រូបនៅខាងក្រោមដល់នេះចុះឡើងអស់លីងសម្រាប់នាគានៅតែប្រព័ន្ធការពីវាយបកដដែលបាទចលនាពីស្លាប់ខាងឆ្វេងមកមកក្បាលនេះយោយោជើងឆាបជាបន្តម៉ាត់យ៉ាមីនម៉ាត់យ៉ាមីនបញ្ជូនទៅកន្លែងនេះ1 2ឆាបអត់ទេបាទសួរណាជាអ្នកយកបាល់សួរណាអូសមកខ្លួនឯងជាបន្តទៀតសួរណាញាក់ខ្លួនឯងសួរណាទៅបន្តទៀតលបឿនតន់ទេកន្លែងនេះខ្សែការពារកាត់ខ្លីខ្លីអ្នកចាំទីបញ្ជូនមកកន្លែងនេះដាក់សម្ពាធពីណាកាបាទយ៉ាណាអញ្ចេះខ្សែការពាររបស់បង្កេតយ៉ាមីនបញ្ជូនមកឲ្យបាទមីសានមីសានមីសានអូសទៅខ្លួនឯងញែកល្អមែនទែនបញ្ជូនមកស្លាប់ខាងស្ដាំបាទទុកបាល់មួយជាវេស្លីជាវេស្លីកន្លែងនេះកាត់បាល់លឿនពេកចលនាលីមីសានចូលទៅហើយបណ្ដាគាត់ទាត់លឿនពេកបាទជាវេស្លីយុវជនបាទដល់បាទមានទេពកោសលបាទរបស់បង្កេតអាចអនាគតល្អសម្រាប់ក្រុមជរើជាតិអានឹងបាប្រឹងបាទបាប្រឹងបន្តទៀតបន្តទៀតកាត់ចេញពីសម្រិតសីហាឡើងមកខាងលើសំវណ្ណធីបោះមកឲ្យរស់សំអឿនបាទឥឡូវនេះអគិសនីកម្ពុជានាំមុខប្រខណ្ឌរាជ2ទល់នឹង0បាទអូបាទយ៉ាងម៉េចអញ្ចឹងប្រខណ្ឌរាជបាទអគិសនីកម្ពុជាភុយភុយហើយបាទទាត់ចូលបាទបាញ់មិញឥឡូវនេះយ៉ាងម៉េចហើយបាទចាអគិសនីកម្ពុជាសូមជម្រាបជូនអ្នកដែលកំពុងទស្សនាដែរបងប្អូនឥឡូវនេះអគិសនីកម្ពុជាបាទមុននេះបន្តិចគឺនាំមុខ2-0ហើយបាទទៅលើក្រុមម្ចាស់ផ្ទះប្រខណ្ឌរាជស្វាយរៀងបាទអញ្ចឹងនេះជាអញ្ចឹងលោកអ្នកទស្សនាអាចបាទហើយបានដឹងអាប់ដេតលទ្ធផលបាទនៅទី19បាទបាទឥឡូវទស្សនាការប្រកួតនៅពូកាឋានជាតិបាទនាគាកំពុងនាំមុខបឹងកេត1ទាន់នឹង0ដែរបាទឥឡូវយ៉ាងម៉េចហើយជាប់ជើងស៊ូស៊ូហាណាដដែលហាណាកំពុងគ្រប់គ្រងបាល់ជួយមកក្រោយបន្តិចមកឲ្យម៉ាត់ណូរ៉ូទីនម៉ាត់ណូរ៉ូទីនទៅណារួចកាត់ចូលមកក្រោយឆ្វេងបាទកំពុងគ្រប់គ្រងបាល់ញឹមស្វារាបញ្ជូនដល់អ្នករកគ្រាប់បាល់ដំបូងបាទឥឡូវលេងស្លាតឆ្វេង1 2 1 2ទៅហើយបាទកាត់មកលើបាទឥឡូវនេះនាគាកំពុងគ្រប់គ្រងបាល់ជាថ្មីបន្តទៀតខមរៃបាទបរិយកំពុងតែដាក់សម្ពាធបាទបោះមកឲ្យគួយសង្គមភ័ក្រសង្គមភ័ក្របញ្ជូនល្អណាស់បរិយបញ្ជូនមកឲ្យភ័ក្រទៅអត់រួចបាទឥឡូវនេះជាប់ជើងបង្កេតវិញហើយបង្កេតឆក់យកបានលឿនលឿនឱកាសខូនឡាបូរវីតឯង3នាក់តនៅម្នាក់ទៅរួចទេទៅមិនរួចទេបូរវីហូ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 យបាទជ្រែកលិចជ្រែកកើតដៃសវ៉ាផងអីផងបាល់ចេញបាត់ហើយបាទអញ្ចឹងគឺឃើញថាវាយទៅវាយមកសម្រាប់បឹងគេដូចនឹងណាកាបាទចំណាយឯនៅកីឡាឋានស្វាយរៀងឯនោះគឺក្តៅក៏គុកហើយម្ចាស់ផ្ទះត្រូវអគិសនីកម្ពុជានាំមុខ2-0បាទអញ្ចឹងគឺត្រូវរកបាន3គ្រាប់បាទធ្វើមានសង្ឃឹមឡើងទៅវគ្គបដាច់ព្រាត់បាទអាចដូចគ្រូអគិសនីគាត់ថាទេបាទការប្រកួតចុងសប្តាហ៍របស់ប្រខណ្ឌរាជជាមួយភ្នំពេញក្រោនណាបាទបាទអាចជាដោយសារអាចក្រុមបាល់ទាត់មកខាងរាជសំទុកកីឡាករល្អល្អមួយចំនួនធ្វើប៉ះក្រោនលេងលីកបាទបាទអញ្ចឹងអាចពិបាកសម្រាប់ភ្នំពេញក្រោនសម្រាប់ប្រខណ្ឌរាជដែរនៅក្នុងការប្រកួតហ៊ុនសែនខាំប៉ុន្តែអាចជើងទី2យ៉ាងមើលថាបាទឥឡូវទស្សនាការប្រកួតបន្តទៀតឱកាសរបស់ក្រុមនាគាកំពុងដាក់សម្ពីតដែរតែរួចទេ2អ្នកជ្រែកម្នាក់អញ្ញាកណ្ដាលអត់ពីនៃទេបាទគ្រប់គ្រងដោយបង្កេតបាទបញ្ជូនពីក្រោនទៅលើវិញហើយបាទកាត់ចូលបានល្អណាស់កន្លែងនេះលីមីសានបាទទៅហើយបាទបាល់អត់ឲ្យចេញអត់អីទេបាទបញ្ជូនទីញឹមវណ្ណរាបញ្ជូនមកឲ្យអ្នកចាំទី
សម្រាប់សេហាសេហាបញ្ជូនមកឲ្យខ្ញុំបានរាប់ហីបាទកាត់ចូលមកកន្លែងនេះបាទទៅឲ្យមួយពីរបាទសម្រាប់កីឡាករលេងមករាបាល់ចេញបាទអញ្ចឹងគឺបាទយ៉ាងម៉េចលោកហៅជាតិមិនសូវសប្បាយចិត្តទេបាទព្រោះណាការនោះមុខ10បាទបាទគុំពីសវណ្ណធីលេងមួយមួយខ្លីៗកាត់ចូលមកល្អណាស់កន្លែងនេះមួយលេងខ្លីៗបន្តទៀតបញ្ជូនមកតែទៅមិនរួចណាការគ្រប់គ្រងបាល់ម៉ាត់ណូរ៉ូទីនម៉ាត់ណូរ៉ូទីនញាក់មួយពីរបាទពីរអ្នកតរម្នាក់ទៅរួចបាទឥឡូវរំខានបាទជាប់ជើងកីឡាករគូសុខុមភៈសុខុមភៈបញ្ជូនមកក្រោយបាទកាត់បំផ្លោងឡើងមកលើបាទជាប់ជើងខ្សែការពារបាទសវណ្ណបាទរបស់ក្រុមបឹងកេតបញ្ជូនមកឱកាសរបស់បឹងកេតទៅរួចទេច្រានបន្តិចដួលអាញាកណ្ដាលបាល់ពីនៃហ្វ្រីគីកមកឲ្យក្រុមបឹងកេតបាទបន្តពីប៉ះគ្នាមកជាមួយនឹងកីឡាករលីមីសានបាទជាវេសលីបាទទស្សនារូបភាពកន្លែងប៉ះបន្តិចមិញមិញបាទកីឡាករបាទកីឡាករលេខ26ហុយស្រីនប៉ះជាមួយនឹងជាវេសលីបាទនេះបាល់ហ្វ្រីគីកបាទបាល់ហ្វ្រីគីកនេះក៏អាចគ្រោះថ្នាក់ដែរបាទលីកីឡាករបាទអឺសារូស៊ីបបាទគឺជាអ្នករាប់រងនៅបាល់ហ្វ្រីគីកនេះបាទតាត់ឡើងមកហើយឱកាសរបស់ក្រុមបឹងកេតទៅមួយខ្សែការពារណាហ្កាជាប់ជើងបាទឥឡូវនេះតាត់មួយជើងឡើងមកលើវិញលាក់ប៉ះកណ្ដាលបន្តិចបាទអត់អីទេបាទបាល់ជាប់ជើងកីឡាកររបស់ក្រុមបឹងកេតបាទមកឲ្យអ្នកចាំទីសុយាទីបាទលេងខ្លីៗបាទខ្លីៗយកតែមែនតើបាទឥឡូវបន្តមកឲ្យសុខសវណ្ណបាទសវណ្ណកំពុងតែរកឲ្យមិត្តរួមក្រុមមកគេស្លាប់ឆ្វេងបាទកីឡាករលេខ19បាទទៅបន្តទៀតបាទសម្រាប់អាយ៉ាយ៉ាងម៉េចហើយបាទមកបញ្ជូនឡើងមកលើល្អណាស់កន្លែងនេះដេញតាមសម្រាប់សុវរៈបាទ1 2ទៅរួចសវណ្ណបញ្ជូនមកឲ្យទូយាទីវិញបាទបញ្ជូនទៅស្ដាប់ស្ដាំបញ្ជូនស្ដាំបន្តបាទសម្រាប់បឹងកេតបាទជាងថាបុកមកប្រៅនេះមកបាទគឺព្យាយាមបាទដើម្បីអាចសំអឿនបាទសំអឿនកាត់ចូលក្នុងបាទទៅរួចទេបាទអត់រួចទេបញ្ជូនមកស្លាតឆ្វេងវិញសុខសវណ្ណឡើងមកលើបន្តិចហើយបាទសវណ្ណអោសឡើងអោសលេងខ្លីៗមួយពីរតែទៅរួចបាទគឺណាហ្កាបាទចុះទាំងអស់ឡើងទាំងអស់ជួនមួយពីរខមរៃបូរីកាត់មកខ្សែត្រង់តាមខ្សែបន្ទាត់ឱកាសអូយបាទមានកំហុសបន្តិចបាទឥឡូវនេះគឺបាល់ទាត់ចេញពីក្រុមបឹងកេតបាទវិរៈឆ្នាំនេះអាចប្របាក់បន្តិចការរកគ្រាប់បាល់ច្រើនបាទអញ្ចឹងឃើញថាភញូវបាទតែត្រូវអំហ៊ីវនាំមុខទាំងពីរប្រកួតតែម្ដងបឹងកេតកំពុងនាំមុខដោយ Naga 1-0 បខានរាជកំពុងនាំមុខដោយអាកិសនីកម្ពុជា 2-0 បាទហើយសូមបញ្ជាក់ដែរលីកកម្ពុជាយើងសប្ដាហ៍នេះក៏លេងដែរថ្ងៃទី2អ្វីដែលកត់សម្គាល់បំផុតគឺក្រុមដែលកំពុងក្រងតំណែងលេខ1ក្នុងលីកត្រូវប៉ះក្រុមលេខ5បាទភ្នំពេញក្រោនដែលមានយុវជនល្អៗបាទយើងចាំមើលតើយ៉ាងម៉េចបាទសិនជាភ្នំពេញក្រោនឈ្នះនោះក្តីសង្ឃឹមរបស់ប្រខានរាជចូលនៅចំណាត់ថ្នាក់លេខ1ត្រូវរលត់បាទធ្លាក់មកលេខ3ប្រសិនបើបឹងកេតហើយនឹងនាការឈ្នះរៀងខ្លួនបាទតែប្រសិនតែក្រុមបឹងកេតនាការចាញ់ហើយប្រខានរាជចាញ់អញ្ចឹងប្រខានរាជទទួលចូលលេខ1ដដែលបាទឥឡូវទស្សនាការប្រកួតបន្តទៀតបឹងកេតកំពុងតែដាក់សម្ពាធបាទក្រុមទាំងពីរនេះក៏អញ្ចឹងដែរលេងប្រយ័ត្នប្រយែងដូចគ្នាព្រោះការប្រកួតថ្ងៃនេះក៏សម្រាប់កីឡាករដើម្បីធ្វើយ៉ាងម៉េចកុំឲ្យប៉ះការប្រកួតចុងសប្តាហ៍ដែរបាទប៉ុន្តែដាក់អស់ដែរហើយមើលទៅបាទសម្រាប់កីឡាករខ្មែរណាបាទអញ្ចឹងឥឡូវទស្សនាការប្រកួតជាថ្មីបន្តទៀតបាទញាក់បន្តិចអត់អីទេរត់តាមបាទបាល់ជាប់ជើងសុយាទីគឺមានជំរឹះស្ទាត់បាល់ទៅឲ្យប្រហែលថាបាញ់មិញមកលេងសោច្រើនវិញអាចទស្សនាដល់ដាក់សម្ពីតថែមទៀតហើយបាល់កំពុងមុខទីរបស់បង្កេតបាទបាល់ចេញបាទជួយសុគមភៈបាទពេលលោកប្រាក់សវណ្ណរាមកដឹកនាំមកដល់អសនជាប់ជំរឹះជាតិបាទហើយយើងចាំមើលឆ្នាំថ្មីបាទយ៉ាងម៉េចដែរបាទឥឡូវនេះក្រុម Naga នៅតែគ្រប់គ្រងបាល់បន្តជួនមកក្រោយបាទលេងមួយសិនបាទបញ្ជូនមកឲ្យម៉ាត់ណូរ៉ូទីនស្វាប់ផ្ដាំរ៉ូណូទីនម៉ាត់ណូរ៉ូទីនបញ្ជូនមកក្រោយវិញទៅមករួចទេបាទលេងខ្លីៗមួយបន្តបាទកំពុងសម្លឹងមកឲ្យម៉ាត់ណូរ៉ូទីនម៉ាត់ណូរ៉ូទីនបញ្ជូនមួយពីរមកឲ្យស៊ូស៊ូហាណាអះសំទោសបូរីបរិយជូនមកឲ្យបាកឡាកងុយស្រីកាត់ចូលកដាលអាយ៉ាបាកឡោអត់អីបាទជាប់ជើងគួយសង្គមភៈ
បញ្ជូនមកឲ្យបុរីលេង1 2បន្តមកឲ្យបាទកីឡាករគូដានីបាទបំផ្លោងឡើងមកលើវិញបាទផ្សេងចឹងមិនល្អបាទចឹងគ្នាជម្រើសការវិកលឲ្យលឿនៗឡើងមកលើឥឡូវនេះឱកាសយ៉ាងម៉េចមានការបង្កកំហុសវីរៈបាទមានបញ្ហាប៉ះជាមួយនឹងកីឡាករបបឹងគេបាទឈឺហើយមិនក្តោបមុខចេះវីរៈបាទកំពុងទៅរមូលហ្មងបាទតិចតិចយើងមើលរូបភាពបាទយឺតយឺតបន្តិចមើលបាទបង្កកំហុសយ៉ាងណាអាយ៉ាមួយជើងអូបាទមួយជើងពីរបាទកីឡាករខ្សែការពារហុងផេងបាទលើកមកតំហឹងបាទយ៉ាងម៉េចហើយអត់អីទេអញ្ញាក្តៅឲ្យបាល់ហ្វ្រីគីកទៅខាងណាកាបាទឥឡូវនេះ16នាទីបាទអត់ទាន់មានគ្រាប់បន្ថែមទេបាទ1-0បាទនៅស្វាយរៀងនោះបាទ2-0សម្រាប់ក្រុមប្រខណ្ឌរីស្វាយរៀងបាទថ្ងៃនេះអត់មានវត្តមានខ្សែប្រយុទ្ធនប់ដុល្លារទេបាទដាក់លីសរតបាទយុវជនថ្នាលបាទជាប្រយុទ្ធនោះលើវិញបាទរដងអត់ដុល្លារគឺដាក់ឧត្តមបាទថ្ងៃនេះដាក់ឧត្តមនៅកដាលបាទដាក់លីសរតនៅខាងលើបាទលីសរតប្រកួតបាទប្រឡងមករកបានគ្រប់បាទរកមកគ្រប់ដែរបាទក្នុងលីសមើលវិញទៅមើលវិញទៅរកបានមកគ្រប់លីសរតបាទក៏ពងបាល់ពីបឹងកេតបញ្ជូនបន្តមកអត់មានអ្នកចាំយកទេបាទហើយក៏រត់ទៅបាទគប់ទូសឲ្យពីគួយសង្គមភ័ក្របាទកាប់តែនក្រុមចាស់ភាសារបស់ណាហ្កាក៏ដូចជាបាទក្រុមជំនឿជាតិបាទបាល់គប់ទូសបាទអ្នកគប់នេះគឺងួយស្រីនងួយស្រីនគប់ឡើងមកខាងលើកន្លែងនេះចូលយកបាល់ពីសំអឿនបញ្ជូនមកឲ្យយ៉ាមីនយ៉ាមីនបែរទៅក្រោយខ្លួនឯងញែកមកឲ្យហុងសុកសវណ្ណសុកសវណ្ណបាទបញ្ជូនឲ្យទំនុកចិត្តបាទលបឿនលឿនមែនតើពីសួរណាមកកលាករទប់ស្ពីតអើយបាននេះប៉ះតង្កិចក៏បានបាទដួលមួយដែរអត់ទាន់អីទេសុនសវណ្ណរទ្ធីសុនសវណ្ណរទ្ធីកន្លែងនេះយកបាល់បានជាបន្តទៀតគ្រប់គ្រងពីលេងមករាទៅឲ្យកន្លែងនេះទៅរួចគឺយ៉ាងណាតើឯងស្លាប់ខាងស្ដាំអត់ទាន់ចេញទេខ្សែការពារបង្កេតឈោមមើលកន្លែងនេះបញ្ជូនមួយមកបើសិននេះបាល់នេះចូលគឺវិបដិសារីមែនតើបាទឈោមមើលគេទៅយកបាល់ទៅឯងកាប់មួយលឿនលឿនមកសបៅកដាលលីមីសានទម្លាក់មកឲ្យបូរវីបូរវីទុកងាយងាយឲ្យមីសានថាស្មីមីសានទៅកន្លែងនេះខូចបាល់ទៅហើយបាទសបាគប់ទូសកន្លែងនេះបញ្ជូនមកជាវេស្លីក៏ធ្វើចលនាតាមបាល់នឹងដែរតែអត់ទាន់ទេបាទព្រោះបាក់ការប៉ះទង្គិចរបស់ណាកាវើខ្លាំងជាងជាវេស្លីគប់ងាយងាយមកឲ្យរស់សំអឿនសំអឿនបញ្ជូនមកឲ្យយ៉ាមីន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 កាត់បន្តទៀតមកឲ្យសុកសវណ្ណសុកសវណ្ណបញ្ជូនមកឲ្យបាទខាងលើនេះទៅជាបន្តទៀតហើយឱកាសរបស់បឹងកេតចូលរួចទេអត់ទេបាទរំខានដោយខ្សែការពារ2រូបជាអ្នកបិទទៅនេះប៉ះសង្កេតមួយមួយជើងចេញសិនបាទជាវេស្លីមកប្រឹងមែនតើសេតរូស៊ីបាជាស្រ័យបាទច្រឡំមួយជាវេស្លីបាទក្មេងដូចគ្នាមកគាត់កពុះកពោអីស្តៀងគ្នាមកនេះគឺ44នេះជាវេស្លីអសេតរូស៊ីមកបាទគប់ទូជាបន្តទៀតពីលេងមករាមកក្បាលនេះអត់តន់តណាទេបាទម៉ាត់យ៉ាមីនយ៉ាមីនបញ្ជូនមកឲ្យមិត្តរួមក្រុមក្លៃនេះឆាប់បានវិញពីណាហ្កាបញ្ជូនលើមកអូយបាទធ្វើចលនាអត់តន់ស៊ូងរៈមកក្បាលខ្ញុំសវណ្ណរាចោលបាល់មកឲ្យសម្រិតសិង្ហាយោងាយងាយបញ្ជូនបន្តខាងឆ្វេងកាត់ឡើងមកខាងលើងាយងាយស្លាប់ខាងឆ្វេងរបស់ណាហ្កាឆេងមេងឆេងមេងឆេងមេងទម្លាក់មកឲ្យងុយស្រីនងួយស្រីនមកគំភៈងួយស្រីនងួយស្រីនកំពុងសឡឹងមើលគ្នាមើលគ្នាងួយស្រីនកាប់ងួយឡើងមកខាងលើកន្លែងនេះឆាប់អត់ល្អពីបូរីបាក់ឃីមបូរីបាល់មកវិញពីបឹងគេសុកសវណ្ណម៉ាត់យ៉ាមីនយ៉ាមីនបោះមកឲ្យសុធីរតសុធីរតសុធីរតបញ្ជូនមកឲ្យសំអឿនសំអឿនកាប់ឡើងទៅខាងលើមកឲ្យវ៉ាសលីបាត់ទៅតាន់ទេវ៉ាសលីអត់ចន់ទេមកបាល់ចេញទៅហើយបើរំខានដោយខ្សែការពាររបស់ណាកាបាទសល់តែបាល់គប់ទូសជាបន្តទៀតបាទបង្កេតថ្ងៃនេះពឹងលើបាល់ស្លាប់បាទខាងស្ដាំច្រើនមែនតើបាទតំបន់របស់ជាវេស្លីបាទកដាលមិនទៅទេមកឲ្យកាប់ងាយងាយបាទរំខានពីណាកាវលបន្តទៀតបាទអត់យល់ចិត្តគ្នាបាទចេញទៅខាងក្រៅបាទខូនឡាបូរវីក៏យកអត់ទាន់បាទឈុនសុធីរតបាទតែតែកលាករជំរឿជាតិដល់ឆ្នាំណាតែមករយៈចុងក្រោយនេះມັນត្រូវបានគ្រូកោះហើយទេបាទ
ទេសូមជួលដំណឹងដែរសម្រាប់ការប្រកួតអន្តរក្រសួងឥឡូវឈានដល់វគ្គ16ក្រុមចុងក្រោយហើយបាទបាទថ្ងៃនេះ16ក្រុមចុងក្រោយមកប្រកួតធានាគីជាតិជាមួយនឹងក្រសួងធនទឹកនិងអតុញ្ញមបាទថ្ងៃស្អែកក្រសួងសង្គមកិច្ចអតីតយុវជននិងយុវនតិសម្បទាប៉ះជាមួយរដ្ឋលេខាធិការឋានអាកាសចរស៊ីវិលបាទថ្ងៃទី1ក្រសួងបរិស្ថានប៉ះអង្គភាពប្រចាំអំពើពុករលួយនិងក្រសួងឧស្សាហកម្មនិងសិប្បកម្មប៉ះសាលាដំបូងជាមពេញហើយថ្ងៃទី4ទៅថ្ងៃច័ន្ទក្រសួងអវត្តជនបទប៉ះក្រសួងសាធារណការដឹកជញ្ជូនក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប៉ះក្រសួងសុខាភិបាលជាឯករងបាទចំណាយឯថ្ងៃទី5ទីស្តីការគណៈរដ្ឋមន្ត្រីប៉ះជាមួយសាលារដ្ឋជំពេញថ្ងៃទីបាទស្អាតមែនទែនបាទគ្រប់គ្រងបានពីបាទសំអឿនបានបញ្ជូនមកហុងផេងហុងផេងបាទម្ចាស់ការ 100% ហើយបាទមិនពឹងអ្នកផ្សេងមកជួយគ្រប់គ្រងជួយ support លេងអីទេបាទគាត់អាចឈរឯករាជ្យលេងបាល់បានបាទគ្រប់គ្រងក៏ល្អកន្លែងនេះគួយសង្គមប្រាក់ប្រេះមួយត្រមួយចូលទីបន្តទៀតបាទផុតមួយចូលមួយល្អមែនទែនពី Naga ឥឡូវនេះបញ្ជូនមកឲ្យសវណ្ណរដ្ឋីសវណ្ណរដ្ឋីកាត់មកបាល់ចេញក្រៅទៅហើយបាទលើនឹងបកគោទីបាទមិនជួយបានទេស្លាប់មិនស្ដាំអលោហៅសុជាតិបាទបដូរបាទតម្រង់លេងខ្លះហើយបាទសូមសវណ្ណរដ្ឋីមកស្លាប់ឲ្យឡើងបាទកោតបាទកោតស្ដាំបាទឡើងទៅជួយតំបន់ខាងលើវិញបាទឥឡូវនេះបាទសម្រាប់សិហារាប់រងនឹងការទាត់ជាបន្តទៀតសម្រាប់សិហាបាទទូងមកជើងឡើងមកតែតមកក្បាលនេះជាប់ជើងជាបន្តទៀតគ្រប់គ្រងបាល់ពីសួងវរៈសួងវរៈសួងវរៈទៅតែឯងសួងវរៈមកជើងនេះឡងជាមួយនឹងខ្សែការពារក៏មិនទាន់ទៅណាដែរគួយដេនីដេនីបញ្ជូនមកឲ្យខាងស្ដាំទៅជាបន្តទៀតពីម៉ូណូរូទីនរូទីនអត់ទេរូស៊ីបកាត់ចេញសិនបាទសត្វតែខ្មែរស្លាមអីបាទរូទីនរូស៊ីបរូសានមីសានបាទបន្តទៀតបាទរូទីនម៉ូណូរូទីនណាមែនអូវ៉ាន់ទីនណាបន្តមកខាងក្រោយគ្រប់គ្រងបាល់មួយបាទណាហ្កាវលបាទមើលប្របាក់ពេកអូសមកក្រោយខ្លួនឯងឲ្យបឹងគេតបាទញែកតំបន់ទៅឲ្យខាងស្ដាំសួរទីចេញមកត្រង់កន្លែងនេះវិរំប៉ះសកិច្ចគ្នាបន្តិចបាទគប់បាល់ងាយងាយកុំឲ្យលឿនពេកបាល់វែងឡើងមកខាងលើបាទកាសបន្តទៀតកន្លែងនេះបូរវីបាទបូរវីទៅឲ្យបូរវីទៅបន្តទៀតខ្សែការពារលេងមេការាលេងមេការាកាត់ទៅខាងក្រោយមកបាល់នេះចេញទៅខាងក្រៅបាទសង្គ្រោះសិនមកកុំឲ្យបូរវីដាក់សម្ពាធបាទទប់បាល់មួយកន្លែងនេះអត់ទាន់ទៅណាទេបាទចេញខាងក្រៅបាទនៅតែជើងរបស់ Naga Style មកអញ្ចឹងបង្កេតបានបន្តទៀតបាទគប់ចូលកន្លែងនេះមីសានបញ្ជូនបន្តទៀតបាទយ៉ាមីនកាត់មកខាងក្រោយបញ្ជូនទៅបន្តទៀតបាទទៅឲ្យបង្កេត3ដល់1អត់រួចជាមួយ Naga ទេបញ្ជូនមកខាងលើបន្តទៀតគ្រប់គ្រងបាល់លីមីសានបញ្ជូនមកឲ្យខាងឆ្វេងកាត់ចូលមកជើងអើយស្ដាយមែនទែនកន្លែងនេះសម្រាប់សេហាជួយបានបាទឱកាសរបស់បង្កេតបាទស្ដាយមែនទែនបញ្ជូនបន្តមកលេងបន្តទៀតមកជើងអូយផុតទៅហើយបាទរស់សំអឿនបាទកាប់បាល់លឿនអត់មានសំណាងចូលទេបាទនៅឈរតែឯងទាត់ទៅហើយទាត់មុខអ្នកចាំទីយើងចាំមើលរូបភាពយឺតៗកន្លែងនេះការបញ្ជូនមកបាទសេតរូស៊ីបក្រោះមកល្អមែនទែនឈរចាំទៅហើយសុនសវណ្ណរដ្ឋីបាទមកស្ដាយក្រោយពេកហើយបាទនេះការបដូរសុនសវណ្ណរដ្ឋីឡើងទៅលើបាទមានប្រសិទ្ធភាពពីរបាល់ហើយសុនសវណ្ណរដ្ឋីបាទចាំមើលបន្តទៀតតាលោកហៅសជាតិបាទពង្រឹងកូនក្រុមឲ្យរស់គ្រាប់បានទេបាទជូនមកកន្លែងនេះស្លាប់ខាងឆ្វេងទៅឲ្យឃីមបូរីជាមួយនឹងសំអឿនឃីមបូរីអត់ទាន់ចេញទេកន្លែងនេះទៅដួលទៅហើយបាទកន្លែងកោខាងក្រៅក៏កំពុងតែកម្ដៅសាច់ដុំហ្នឹងសម្រាប់បង្កេតបាទប្រុសស្អាតលីវ៉ាហេតបាទសុកភេងជាមួយនឹងសួនសុភត្រាកំពុងតែ warming upគ្រប់គ្រងបាល់ជាបន្តទៀតគប់ទូសបាទសពៀតមកបង្កេតហើយមកការប្រកួតនេះបើមួយស្មើល្អមើលបាទក្រុមទី2រកគ្រាប់បន្ថែម
bà chong miên priệp nơi chết bà nà gai miên tài riêng mình tịch bà tài chìa bà to mà tiết mà các bà lên tư mà các bà lên máu mà các bà bà thay em tiết rùi cơ màu vinh cùi xa cung phê ạ tư cái này ní bà rù xùm ươn bà plong mà chương ạ tư nà đế tài lấy ní ạ lỗ trên cái khẳng cực bà bao chân khẳng cực mà goal kick ban mau su yà tì bà nệ chạm tí ở nhà cái đó xâm ra dân nè bà ạ bà chung rưu cái gì mình bà chấm mơ ta ca xâm ra chất bà nhà cái đó bà bao lý phai dự bao chung ấy bà bao chung hôi tân nà gà bà chỉ ca xâm ra bà nhà cái đó tốt lên mà đó bà cúi đơn đi chứ nè tốt bà mà chung đi bà bao chung lực muốn cứ xuống về đây lực đi ai đơn đi chứ nè tốt mình bà chấm mơ bà cúi đơn đi bà côn khăm mai bà răng bà đá máu đầy Campuchia bà chung mùi lục bàn phạt chung mùi thịt rì chẳng thả bình chung mùi vài sạch thôn chung mùi nâng từ hỏi cái lời ní dặn nà anh chê bà bao chân cho khăn kia bà ôi bao chung chì bà to tiên màu nà gà bà xui tì có lôn lăng bà trừ là bùa chú kèm anh tư giấy bà thay ấp ấy đế bà lọt chô tì đế nà sở sò bao chung bà thay em thiệt bà nè bà chung khăn sạch đâm bà xuông vẹ chê nè rạp rộng bà khăn chú anh cứ cúi đế nì bà cả tốt ý mấy chị ca chậm lại chứ bà phụ môn ca bà khuất cừu vắt đai đẹp sệt mà nè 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 tuột nè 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 tuột bà phụ tổ tiết xuống vào đây cái này đi xuống vào tì bà lo mình tên cừu máu mà xa tiết láng mà con trông mà chương đi bốc chú mùi nó sọc xa văn bà láng mà khăn lơ ọ cà chì bàn tổ tiết tuần đến lên mẹ gà bà phụ chương mang mùi tì xuân xa văn đặc thị sẽ rút dịp cho nhà rùi đề ở nhà cái đá bình nây băng kết mà bình nây nà gà chia sài bà bắt tự kích này chứ mới sẽ rút dịp như chia tay tạng mà cái lá cô bà nà gà thế bà tê mà lên nhà băng kết bà cái lá cô bao tốt tay chặt lạc đồ mà nè mà thế sốt cả rô club chẳng lén thơm mây dân địch bà tỏ tiết tầm lẽ mọc ráo bánh chế rông bà bánh chế rông bạn cho nó cổ mà ôi bà hông phêng hông phêng hông phêng cổ lãng chụp to mà ôi cái lãng chạc vinh mà rô dịp chạp ọt bàn cái lãng đi bọc chương chú mươi nó bạn cho nó và chân cho khăn cầu bạn cho nó có khăn lên dư hông phêng có khăn lên dư và sắp ta chỉ bạn nhá rồi bỏ băng kê đây và khăn nông lít ở sợ ấy thế và khăn nông lít bỏ tê cột bầy rồi ấy chẳng đặt mai mấy nữa tiếp lên bàn bà lời tôi xin chào khu vực to tiếp và nơi tại bà hạ bà hai cái này đấy và tại ở các miền đông miền phía đông này được cái này và bà nhà đông ở cúp báo và tại tôi cắt vô đôi cái là cô bà naga naga chập đám cũng có ba chục mấy bà to tiếp và tôi ở ba chính và đồng bây chuẩn nhanh ba cúp và chẳng cứ sâu to được mùi đấy nơi rừng nâng tay đón tạm vì chập đam cao của bạn bay là tí nè mà chẳng mà đó tham ăn này tôi miền cột bà và to được có việc bỏ sma nơi lại và tôi miền đấy nãy cái chập đam đa số biết chứ thay và to thiệt và run ba một cái anh tích và cắt một slab chuối và mở chế mấy và chế mấy tục bao chế mấy cắt cho mà tận nơi ông đấy mà ở khu số công phe và chôn mà chế mấy ba tư với tay mình phớt và bạc hình và lần này chụp chương xuân văn là thích và chút màu lươn lươn ấy lấy khu dịch hôm phía và chân lân và lõ mên đen bạc cái này tới màu tâm áo ở ca chụp chứ thầm mây cho lơ ngồi xuyên tay ở đây đi và bao và chút màu chơi mà ôi không bổ rầy và bổ rầy bổ rầy bổ rầy bổ chút lao màu lơ mà chơi mấy ô tay ai và mùi pi cho mùi nâng cụm phía và chơi mình và lấy lõ nà và chút màu ôi bổ rầy bổ to thiết và bổ rầy ô lao màn tích và miền nam màu sạc thế bà chun lõm ở bên đây bên đây chè bên chè mũi pi bên đây cắt chỗ lõm na cục rồng bà mũi pi bộ đấy từ rồi bà chun lá một lơ bên pi suy ra ti bà rồi anh nhen nhom mà đấy bà từ bên cắt chỗ lá một lơ thật thế chè mình cục rồng bà và to chè mình bị chun mà ơi suy bên đây ở chỗ lõm na mũi pi và to tiết bà từ rồi chế mà chè mình cắt chỗ lõm cá rồi bà naga từ rồi bài rồi chọp chương sai gặp đi là bọn băng kịt và lần này bao cầm bông đã đạt sự biết khăng thì nà gái và tới rồi chứ ai ba mà không gì đấy chun mà mặt nổi tiếng ô châu không nổi bón cắt châu mà ao cá tới rồi và suy ra thì
មកចាប់បាល់បានប្រកខ្សោយដែរបាទបោះបាល់មួយមួយបន្តទៀតលេងពីក្រោមទៅបាទសម្រាប់ក្រុមបឹងកេតបាទកាត់បានល្អណាស់តែត្រូវកាក់ជាប់ដោយតែការពីរបស់ក្រុមនាការអាញាកដាប់អត់ពីណីទេឲ្យលេងបន្តទៀតបាទលេងបន្តឱកាសជាថ្មីអត់ទេមានការរំខានអាញាកដាប់ពីណីបាល់ហ្វ្រីគីកបាទរំខានចេញពីបាទកីឡាកររបស់បឹងកេតបាទកីឡាករជនសុធិរតបាទសុធិរតយ៉ាងម៉េចអញ្ចឹងឯនេះឥឡូវបាល់ហ្វ្រីគីកបាល់របស់ក្រុមនាការបាទអញ្ចឹងគឺ56បាទគឺនាការនៅបន្តនៅមុខមួយតទៅនឹងសូនដដែលបាទកន្លែងនេះអាចមានគ្រាប់បាល់កើតឡើងឬយ៉ាងណាអត់ដឹងបាទហើយយើងទស្សនាការប្រកួតបន្តទៀតបាទសូមបញ្ជាក់ថាជើងទី2បាទគ្មានការប្រែប្រួលនឹងលេងនៅថ្ងៃទី13បាទសម្រាប់ក្រុមទាំងពីរប៉ុន្តែអាចប្រែប្រួលច្រើនហើយដោយសារតែថ្ងៃទី13បាទតុយតាមីគុងក្លាប់ឆេមពៀនបាទកុំភ្លេចបងប្អូនបាទចូលរួមគាំទ្រក្លឹបកម្ពុជារបស់យើងបាទជាមួយនឹងក្លឹបវៀតណាមបាទហើយប៊ីតវិនធ្វើការផ្សាយផ្ទាល់ដែរបាទបាទក្លឹបកម្ពុជារបស់យើងអត់ទាន់ដឹងទេថាក្រុមមួយណាបាទប៉ុន្តែឥឡូវនេះបើសិនជាលទ្ធផលនៅរក្សាដូចអញ្ចឹងបាទប្រកាន់រីកបន្តឆ្នាំទៀតអញ្ចឹងអាចប្រកាន់រីកហើយបាទតំណាងកម្ពុជាលេងតូចតាមីគុងក្លាប់ឆេមពៀនប៉ុន្តែប្រសិនបើប្រកាន់រីកផ្លត់ការប្រកួតជាមួយនាការអសំទោសជាមួយព្រំពេញក្រោនបាទនោះបាទអាចបង្កេតឬក៏នាការបាទឥឡូវទស្សនាការប្រកួតបាទសូមសម្បត្តិសម្បត្តិទៅមករួចទេបាទគ្មានជម្រើសបញ្ជូនមកក្រៅវិញនៅតែគ្រប់គ្រងបាល់អត់ឲ្យទេបាទឲ្យអ្នកចាំទីវិញបាទឲ្យសុយាទីសុយាទីទាត់មកខាងសំអឿនបាទសំអឿនពុញាបាទជូនមួយពីរបន្តកាត់ចូលមកមានការរំខានបាល់ចេញបាទអញ្ញាកដាបោចបាល់គប់បាទទៅខាង Naga បាទ Naga គប់លឿនលឿនអត់មានបងអង្គទេបាទទាត់ចេញមួយទៀតបាទពីកីឡាករ Lee Mizan បាទកីឡាករ Matt Yamin បាទបែបមកលើបន្តិចទៀតហើយអត់ទៅរួចទេខ្សែការពាររបស់ Naga គឺប្រមាណអ្នកនៅខាងក្រោមនេះបាទរឹងមាំបាទមិនបដ ாய் ប្រមាណទេឥឡូវអស់ឡើងមកបាទរបស់ក្រុមបឹងកេតបំផ្លោបញ្ជូនមកខូនឡាបូរ៉ាវីបូរ៉ាវីដាច់តែឯងហើយការកន្លែងនេះសុទ្ធចូលទេបាទតែមួយជើងអាចតែមកទៅមិនរួចបាទបាញ់មិញបាទបាល់ខ្ពស់ស្មារតីគាត់យកគាត់បាទគឺយកជើងលើកឡើងបាទសុខសប្បាយសុខបានបញ្ជូនមកឲ្យមិត្តរួមក្រុមឥឡូវនេះបញ្ជូនបន្តទៀតចូលមកកណ្ដាលតាត់មកក្រោយវិញបាទពីបាទកីឡាករសារ៉ូស៊ីលេងមួយមួយបន្តទៀតបាទអត់ទាន់សំកាកំហុកខ្លាំងប្រហែលទេបាទពេលនេះគឺប្រខ័ណ្ឌរេខ1អគិសនីកម្ពុជា2បាទគឺបាន70នាទីជាងហើយបាននៅទីនោះបាទទស្សនាការប្រកួតបន្តទៀតបង្កេតទាត់មកមួយជើងឡើងមកបាល់ខ្ពស់ខ្ពស់បាទទៅមិនផុតដៃសម្រិតសេហាទេបាទសម្រិតសេហាបាទគ្រប់គ្រងបាល់ទាត់មួយជើងបន្តទៀតបាទពីសេហាទុកបាល់មួយបាទឥឡូវនេះយ៉ាងម៉េចហើយបង្កេតនៅបន្តគ្រប់គ្រងបាល់ជាថ្មីអញ្ញាកដាភ្លុំមួយចែកមួយបាល់ហើយបាទបាល់លេងលឿនបន្តទៀតបាទមានទុកយូរទេបាទប្រហែលថាកំពុងមកត្រូវបានគូប្រកួតនាំមុខកាត់ចូលកដាបញ្ជូនមកឲ្យរស់សមឿនរស់សមឿនអស់ឡើងមកបាទបញ្ជូនមកឲ្យសុនសវណ្ណទីសុនសវណ្ណទីញាក់មួយពីរកាត់ចូលមកកន្លែងនេះទៅរួចទេបាទជនសធិរដ្ឋទៅអរួយទេបាទគួយដានីឡើងមកយកបានបាទដានីបញ្ជូនទៅឲ្យងយស្រីនបំផ្លောင်းឡើងមកលើវិញដាក់ជាប់តែត្រូវឆក់ពីសុសូអាណាបាទសុសូអាណាបញ្ជូនទៅស្លាប់ស្ដាំបាទតុបបន្តិចបាទឥឡូវនេះបាល់កំពុងតែធ្វើចលនាបន្តទៀតបញ្ជូនបន្តរុញចូលមកស្កាត់កណ្ដាលតែអត់អីទេបាទសវ័នបញ្ជូនឡើងមកលើវិញមានការរំខានបន្តទៀតឥឡូវឱកាសរបស់ក្រុមនាការចាប់ដើមដាក់សម្ពាធជាថ្មីបញ្ជូនមកទៅរួចទេបាទគាត់បាល់ឡើងមកលើបាទចឹងអស់មកវឹកមកវឹកមកបាទគឺល្អល្អឥឡូវនេះចាប់ដើមបឹងកេតបាទអស់បាល់ឡើងមកលើវិញហើយបាទលេង1 2 1 2បាទបញ្ជូនមកឲ្យសារ៉ូស៊ីបបាទខូនឡាបូរ៉ាវីអត់ទេបាល់ប៉ះដងខ្លួនរបស់ខ្សែការពារនាការបាទលើកជើងបាទទុំមួយមួយតែអត់អីបាទលីបញ្ជូនបាល់បន្តទៀតយ៉ាមីនយ៉ាមីនកាត់ចូលមកក្នុងបាទមានអ្នកថែមអត់ទេសម្រាប់សេហាបាទរត់មកលឿនលឿនបាទយ៉ាស់គូចដានីបាទកាត់មកស្លាប់ឆ្វេងចូលមកស្ដាំ
cuối đàn ní nhẹ mùi pi cuối đàn ní ông là mùi pi lọ na đàn ní cái này đàn ní cắt cho mà ai su hana bị chun tới slap đám bà ở cà lin bà lo mình đấy lại ô cho bị slap chơi một mình mùi pi ô cho mà to tiếp miền là cà sốt tê cái này cắt cho nó ở cà là bọc rôm na gá ập tê ôi sai đây mình tên cuối đàn ní hê mà và mùi chương bánh mấy này cứ sao sai mà chụp và bị ba mà không tiền mà là đi bằng kênh chậm đạp ô ba là một lần với một tổ pi nà cả đạn xong pi khang khang và tới với một to thế đấy và mùi pi tôi sao lúc hiếp lang với cái này đi và bộ đấy gọi là to thì và tôi gọi đàn đi to và đâm một pa mùng cây khang số đam lấy đi nà cả cục công ba và to tiết tới hai và mùi pi ở ca và thì tham gia vào mặt nổ tin chơi tranh sai cà phê cắt chỗ máu tự rui tê mà mình nhẹ anh ôm vào chỗ không đồng bón ok giờ tham gia lên mùi pi vào to và bằng kê chạm đam đạn súng pi chun màu slap số đám và chỗ màu xuân và văn thi văn thi ôm lại anh lươn nè can là cha can là lõ làm xuân và văn thi mà cà lên bọc kê cứ một bằng kê nó còn lo mềm thèn à đất ra có bọc nà gà đấy mà xuân vào thì và học sắp pin tí là rong chăm mới thả ta nâng prai pru lạc thò nhờ ná mà xa bà xe hát riêng bình dịp bên tí giới là của bao chân nhanh ấy và mùi tôn xôn mà xoài riêng nó có phi tôn mùi mà chẳng cùng liệt crop cư mà crop đôi khỉ và crom na bà hai ai sma và crom na bà hai ai to chanh và thèn từ chỉ to tiếp cái này nha gavel từ chun mau và to và hay tôi bây giờ thay phun cái đó và nơi xoay riêng và cứ phình và tiền cái này vip cái này miền tập bố nên cái này ở tập bố phình ngọt và bài show kháng mốc nó còn phình tiếp và chẳng cứ thay phun tập phun mấy mà tại nơi thực đây khan hết cứ phình và carbon na gavel update và suy ti chui bàn bạn mà chương mau đấy cứ mình thoát đây suy yếu tì để chẳng sao không mình nhẹ phân bình đang đôi nhẹ xoay riêng mà control bao toát nông sọc mà xoay riêng nó cũng nứt rồi đam tràn mình đến tăng bị tiền dụ chân tăng bị tiền và tiền mình mà rang mà ray phút xa lấy miền trở đam mà chỉ phải xem hai chân xoay riêng khắp cứ mà chốt chay mình đến cục công ba pin naga phải chun và to tiết nà gà này lịch lưu thật từ cái bông spư ra toàn cho bà thấy mọt đôi gà này ngặt chừng và to tiết slap còn đắn cặp mùi chô cái này ôi bà sai cà pia và riêng bàn môn hông phê mà cũng ấy mà nhí bà cừu thân ạ à lâu bà trùng và to tiết tì nà gà mà xung cái tì băng kết cái bông ta dạp vào ấy mà chúng mới vừa rẽ bao cọp bao thì mũi cứ cắt lang pi vừa rẽ này ấy mà chỉ nẹt tọt lang đó nhưng mà vẫn ra tẹt à lấy mới cọp tí pi này bạn này nè từ ở tây linh background Danny ao màu và to tít xuống vừa rẽ Danny cọp mũi chỗ tẹt cái này nè từ toàn đấy ở tây mà trên càng cao được mà cà rèn mà pi xuân sơn văn thật thì mà cặp lăng cái này đi mà phải chun con bon cái đá lõm bên trên mặt jamin bảo thi ruột ăn mì rán cặp máu và thi ruột phải chun thi ruột jamin chả mình cặp người làm mà khang lớn cái lấy nít phụ trường mùi ọt bàn đê bạc xa gà bì rô bà nà gà bà nhà gà đá gà nơi tập hình đây mà lợi trường khu phê mà chênh cái bạch cun sao linh bà gô khích bà gô khích bà khám máy bà bạ bỏ đá bà gô khích bao tòa đầy nhạc trăm tì tốt chênh bì nhạc trăm tì bà nhưng cái riêng chọn mà những hào gô kích tức mà càng kê hào về chân bà mà à lâu này toàn tên á tế nơi lại nhà cái đá bình nây mà bình nây mà anh mới đi lột của phố phê
បើអាចបកកគ្រោះថ្នាក់ឲ្យដៃគូអញ្ចឹងក៏វិន័យម៉ាត់ណូរូទីនកន្លែងនេះតែតមកខ្វាមកុំទាន់ទៅណាដែរបាទខ្សែការពាររបស់ Naga បាទ65នាទីបាទកាត់ឡើងមកខាងលើកន្លែងនេះទៅឱកាសជាបន្តទៀតបាទរូទីនចាញ់រួចជាមួយបញ្ញរងទេទៅឱ្យបញ្ញរងលូកជើងមួយរូទីនមកផុតរូទីនកាប់មកឱ្យបូរីបែរក្រោយបូរីបែរមកវិញបញ្ជូនមកឱ្យរូទីនជាថ្មីទៅកន្លែងនេះសុទ្ធតែជាប់ជើងបាទរូទីនតន់តណាទេនៅតែតំបន់ខាងឆ្វេងដដែលអញ្ញាកដាចាប់អស់ខ្សែទៅហើយបាទរូទីនគាត់នៅក្រោយគេឆ្ងាយពេកពេលគេឡើងមកអស់ហើយគឺបបោចំហក្រៅលបែងកាប់ឡើងមកខាងលើកាប់ចេញសិនពីបាទខ្សែការពាររបស់ Naga មកឲ្យបង្កេតគាត់រោបាទគ្របបានបាទលើដួលម្នាក់ដល់លើទីលានបាទចាំមើលបាទស្ថានភាពលបួរបាទម្ដងនេះគឺម៉ាត់រូទីនម៉ាត់ណូរូទីនបាទយ៉ាងម៉េចចេះបាទឲ្យចេញក្រៅសិនគប់ទូសជាបន្តទៀតតែតកន្លែងនេះដកទ្រូងមួយទៅបន្តទៀតបញ្ជូនមកបន្តបញ្ជូនកន្លែងនេះស្លាយបាល់មួយពី Naga យ៉ាងណាយ៉ាងនេះចេះ2ទៅ8ឆ្កឹះបាល់ម្លងមួយខេមូរីបញ្ជូនបាល់មកឲ្យស៊ូងរៈយ៉ាងណាចេះស៊ូងរៈបញ្ជូនមកឲ្យគុំភៈកន្លែងនេះទុកជើងយកបន្តទៀតបាទបង្កេតជាអ្នកគ្រប់គ្រងបាល់វិញម្ដងបញ្ជូនមកខាងលើកន្លែងនេះបែរបានសម្រាប់ហើយប៉ុន្តែបាល់ចេញទៅខាងក្រៅបាទបោះសម្រាប់បាទយើងគឺលេង AFC Cup បងប្អូនមួយចំនួនឆ្ងល់យើងហេតុអីយើងអត់បានលេង AFC Champions League បាទបាទហេតុផលចម្បងធំ2គឺទី1សម្រាប់ ranking បាទចំណាត់ថ្នាក់របស់យើងវត្តអាចទៅលេងបានលក្ខខណ្ឌទី2បាទហ្នឹងលក្ខខណ្ឌសំខាន់ណារួមលក្ខខណ្ឌមួយចំនួនដែលទទួលយកបានសងខាងទេលក្ខខណ្ឌទី2គឺត្រូវមានយុវជនហើយលេងគ្រប់កម្រិតថ្នាក់ជាតិនៃការប្រកួតបាទយើងមានអុយ14ថ្នាក់ជាតិនិងអុយ16អញ្ចឹងក្លឹបហ្នឹងត្រូវតែមានយុវជនលេងពីនឹងដែរបាទឧបមាថាក្លឹបបាល់ទាត់គិរីវងបាទបើគាត់បានឡើងលេង AC Cup យើងនិយាយទៅពីទី2ចុះបាទប្រសិនឧបមាគាត់លេងមួយក្នុងលីកប៉ុន្តែគាត់អត់តាមលក្ខខណ្ឌក៏អត់បានលេងដែរបាទគាត់បានលេង play out ដែរហ្នឹងគឺអញ្ចឹងទៀតបាទមិនមែនឲ្យដឹងចូលលេខ1លីកកម្ពុជាយើងបានលេងអត់ទេបាទឥឡូវអ៊ំថា Naga ចោះគាត់ជាប់គេមកមើលទៀតតើ Naga ហ្នឹងមានអុយយ៉ាងម៉េចអីយ៉ាងម៉េចដែរបាទបាទឥឡូវគាត់ជាប់លេខអីលេខ1ហើយ ranking ហើយប៉ុន្តែការបដិសបដារបស់គាត់យ៉ាងម៉េចប៉ុន្តែប្រខណ្ឌរាជមើលទៅពេញបឹបបើអាចពេញបឹបបាទបាទបាទដោយសារមានទីលានមានអុយហើយបាទឥឡូវនេះខាងស្វាយរៀងប្រខណ្ឌរាជក៏មានលេងអុយ14អុយ16ពៀនថ្នាក់ជាតិដែរបាទបាទអាណាកាវលកន្លែងនេះអញ្ញាកដាចាប់បាល់អោតសាយបាទអញ្ញាកដាទី2មកលោកបាទមួសុកមួងតារាបាទអញ្ញាកដាបាទមុខស្អាតដូចតារាឈ្មោះគាត់តារាតែម្ដងអញ្ញាកដារូបនេះស្អាតឃើញគាត់ពៀនហ្វូតសាលពៀនអីខាងក្រៅនឹងលីកបាទគាត់អាសាបង្ហាញខ្លួនបាល់ស៊ូងមកកន្លែងនេះបញ្ជូនបន្តទៀតពី Naga World ស្លាប់ខាងស្ដាំបោះមកឲ្យបាទបូរីបញ្ជូនបន្តទៀតបាទទៅឲ្យតួនាទីពី Mono Routine អញ្ញាកដាផ្លុំកញ្ចែបាទដោរ៉ាក៏បាទបដោះបដូរបដោះបដូរបាទដោះដូរ set rosip ចេញសុកភេងចូលសុកភេងនេះគឺលេង2015លេងនៅ2014បង្កេត2015សុំដូរមក Naga 2016មកបង្កេតវិញហូតដល់ហើយបាទតើសុកបានលេងទេប
ាទទៅពីម៉ាត់យ៉ាមីនបាទស្លាប់ខាងឆ្វេងសម្លាក់មកក្រោមមកឲ្យហុងភេងហុងភេងកន្លែងនេះទៅខាងឆ្វេងបន្តទៀតគ្រប់គ្រងបាល់ខូនឡាបូរវីខូនឡាបូរវីជ្រៃចេញទេអស់ទេបាទកាត់ឡើងមកខាងលើបន្តទៀតទៅឲ្យមួយទៅមួយសុកសវណ្ណសុកសវណ្ណមកឲ្យទូយទីទៅឲ្យបន្តទៀតកាត់មកលឿនលឿនអាបន្តអញ្ញាកដាលអាភ្លុំគេចាយទៅហើយបាទខុសត្រូវស៊ីសងខ្វះខាតអីលើលើអញ្ញាកដាលនៅលើទីលានតើអាណាកានៅតែមានស្ថិតិគ្រប់គ្រងបាល់ល្អបាទកីឡាករចាស់ភាសារបស់ណាកាបាទក៏អីបំរុងគាត់ក៏សម្បូរកីឡាករបាទឆ្នើមដូចគ្នាបាទកាសគប់ទូសបាទគប់ទូសជាបន្តទៀតកីឡានេះជាប់ជើងបាទណាកាបាទបង្កេតរៀងយ៉ាប់តិចអីបាទបុកអត់ចុះទេមករយៈ71នាទីវគ្គទី2នេះបាទទូចបញ្ចរងកាប់មួយទម្លាក់មកខាងក្រោមមកឲ្យសុកសវណ្ណសុកសវណ្ណឲ្យមកមកមិត្តរួមក្រុមអូសទៅខ្លួនឯងកន្លែងនេះសុវណ្ណសុវណ្ណបញ្ជូនមកឲ្យសំអឿនសំអឿនកាត់មកស្លាប់ស្នាមបាទសុវណ្ណរទ្ធីបោះមកឲ្យបាទសុវណ្ណសុវណ្ណសម្រាប់ចិត្តណាសុវណ្ណបញ្ជូនងាយមកឲ្យសុកភេងទៅឲ្យសុកភេងឲ្យសុវណ្ណបាទទម្លាក់មកយ៉ាមីនយ៉ាមីនកាប់ទៅស្លាប់ខាងស្ដាំខាងឆ្វេងអសីស្រ័យគ្រប់គ្រងបាល់បាទបាញ់ចរងបញ្ជូនឲ្យយ៉ាមីនជាថ្មីយ៉ាមីនលេងបាល់វែងកន្លែងនេះបាទមកជើងដាច់មកវិញមកផុតអស់ហើយផុតអស់ដល់ខ្សែការពារបាទសនអ្នកចាំទីទីទីបាទឥឡូវផ្លាស់ប្ដូរមករូបបាទខាងណាកាបាទលេខ9ប្រាក់ច័ន្ទរតនាចូលបាទមើលលេខប្រហែលបាទសេរីម៉ាត់ណូរ៉ូទីនបាទតែឈឺមិញមិញបាទលេខ8ចេញចាំមើលគប់ទូសបាទខាងបង្កេតបាទសុំសវណ្ណរទ្ធីប៉ះក្រុមចាស់បាទតែថ្ងៃនេះឆន្ទៈលេងពេញបាទយ៉ាងណាចេះបាទនេះគាត់ដើរចេញបាទរងចាំគាត់ដើរចេញសិនបាទម៉ូណូរូទីនបាទអ្នកដែលចូលគឺប្រាក់ច័ន្ទរតនាបាទរស់រាយមែនតើម៉ូណូរូទីនចេញចំនួនវិញបាទថាបកកែលេងសើចគប់ទូសឡើងមកខាងលើរស់សំអឿនទម្លាក់មកក្រោមកន្លែងនេះទៅជាបន្តទៀតស្លាប់ខាងស្ដាំបញ្ជូនខ្លីៗដានីដានីឲ្យមកកុម្ភៈកុម្ភៈបញ្ជូនមកឲ្យស៊ុងវរៈវរៈមកឲ្យដានីដានីឲ្យទៅវរៈវរៈឲ្យទៅគេបន្តទៀតទៅឲ្យខាងស្ដាំគ្រប់គ្រងបាល់ពីប្រាក់ច័ន្ទរតនាបាទតើគេគ្នានៅមុខទីតិចតួចបាទចាំមើលអញ្ញាកដាលចូលទៅស្រួលបាទទឹមបដូរចូលមិញខ្ញុំមានបញ្ហាលម្ូរផ្លែតបាទលោកជីសាមឌីបាទឲ្យបាល់ហ្វ្រីគីកមកណាកាបាទប្រហោងពូមែនតើបាល់បែបនេះបាទអាចូលគឺបាទកាន់តែវែងឆ្ងាយហើយព្រោះ75នាទីទៅហើយបាទចន្លោះ15នាទីទៀតប៉ុណ្ណោះបាទបាទនៅខាងប្រខណ្ឌរៀនឯនោះបាទក៏ចិត្តចប់ដែរហើយ87ហើយ2ស្មើបាទបាទប្រខណ្ឌរៀនហើយនឹងអគិសនីកម្ពុជា2ស្មើបាទអញ្ចឹងគឺតាមបានសម្រេចមែនបាទសម្រាប់ក្រុមម្ចាស់ក្រុមម្ចាស់ផ្ទះបាទឥឡូវទស្សនាការប្រកួតបឹងកេតបាទត្រូវណាហ្កាដាក់សម្ពាធបន្ថែមណាហ្កាមានឱកាសបាទអូសចូលក្នុងកន្លែងនេះទៅរួចទេបាទអញ្ញាកដាពីនៃបាត់ហើយប៉ះគ្នាបន្តិចបាទមិញមិញនេះបាទគាត់ចេញពីរួចអត់ទេបាទអត់ទេ400នាក់បាទអញ្ចឹងគឺនៅតែបឹងកេតទេបាទនៅតែអត់មានគ្រប់បាល់បាទសម្រាប់ប្រខណ្ឌរីកបន្ទាប់ពីអគិសនីនាំមុខ2-0វគ្គទី1បាទឥឡូវគឺបានតាមស្មារតីភេង
tục phế là tập chui máu bao trên ba tay hai mà liên mũi mũi với đó thì tôi thà mình tạo họ về tới sản phẩm cầm đại công phu miền bìm là cứ naga mà bao tuột trên pi là có ngồi xuyên và ngồi xuyên cố bao hai và cái này và tay trên pi không phía và bàn tay ở đây thế và lấy chụp chân bằng kia bên đó mũi pi từ từ mà rúi và ngồi xuyên tuột màu lại một lời với ảo cá nó bỏ cơm bằng kế tới đôi chơi cái này sốc phê sốc phê ngầm bông cắt châu lõ đó ôi sai cà phê tuột trên mùi bạc mà ngồi xuyên gọt mò bình lời tôi xin cảm ơn cô tôi bà nhà đông mà chị nhẹ cúp báo bà cùng một cái đó ấy tuột mò lựa tuột mò mùi mùi bình bảo ca tới đôi chơi sốc phê cắt mà ơi cái là có mặt giá mình mà là bị chung mà ơi khun là bồ đào vi ô chô cái này ô từ rồi tê ao cá đã bọc rồng băng kết ọt miên tiệt mà ọt miên này bà thay mà bà chênh bà thay ọt chênh đi bà chênh mà bà cúp bà chênh bì cái là có li mi dân ao cá đã bọc rồng băng kết đạp sụp biệt mà sốc phê bì chôn mà ơi tui bà nhà rồng cắt chô mò cần đá tải chênh bì cái là có rồi bọc naga ảo cá li mi gián, cái này nè, mà sầm rớt, chập ba chuột, tay mà non mà sầm rớt say ha, mà cũng ấy mà ba chênh vi cái là co trường chả khuôn lạ bồ đà vi, mà lấy này cứ đào mòn thay mới và sầm rạp cà mà cua được bò, xoài đi hay nâng cái kia ni cà mà chía mà chập môn bằng kia hay nâng nai gà, mà lấy ô lao mà to thiệt, mà lì mùi mùi mà to. Tới ấy, bà Naga chạm đông đạo xâm phí bà thêm tiết. Chú xua ná bà chun mà ai khui xa công phía. Xong công phía cắt chô mò lõ ná. Bắn cục không đòi Naga bà thêm. Naga ô chô. Lý mùi phí xa càng hiên lò. Bà chun mò kreo bình. Công phía cắt mò bộ đấy. Đủ bà thầy, ây da cái lấy ni. Ây nha cái đá ai ca rư giang ná. Bà bà cái này chú mùi nâng li mi gián bánh mấy. Bà bà chú mùi khâm bộ đấy. Học cả ba phi khí xuống rồi đấy và ở tôi sao được tiếp và lại tàn tích bánh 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 đi rồi mà li mi gian rồi mà rồi không bao đây mà chơi nhà cái đá còn mưa khơi và mặt giảm min mà xong tôi mà lên bay với mặt giảm min và lần này ba tuột phi khí và phi krom na cá vừa ban xong lại chứ cái này nè mà tôi sai mệnh tên mà xong lại krom ảo ca tuột chân nhá, ôi rụng lông rồi ba tì, bà chẳng ngay bên tên. Bà cũng rõ mấy là ca này nè, bàn tay phượt tuột lọt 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 bà mà thế bà xâm lập nè cả. Xong rồi bà thì ổ láng, bà mùi pi bà to thiết, bà chọp chương tết mà ơi rô xâm ơn, bà rô xâm ơn, bà chênh mặt hai. Bà ba khúc chênh bì rô xâm ơn, bà băng kết. Bà mà ơi xôn rồi bà thì. Cục giang mà chị che và lại mò mò sốc phê và sốc phê mà chun mà ơi li mi rắn cắt từ slap chuê mà ơi tôi bay nhà đông ô lại mò lơ và ô mùi pi và to tiết tót tay rồi chế ọt rồi bà cà đã bỏ bằng kê đạn sốc phê với cắt chỗ lõ nào sốc phê như luật đu của con anh này đi bà công đu ai chuộc bà hai là ai cắt ba bán bà ta lấy được ba chén nhá mà chén mình cũng toàn chén rồi bà được thi cô ba tu mà ơi sốc phê đọ muối mà ơi xuân ra thi với bà xuân ra thi cắt tới slap chui bà vào thật phương chắc mà lo mà ơi sốc số van bà sốc số van chui được slap bà mà ơi tôi bà nhà đông bông là sầm lắng ốc bà mau mình tích và bà chênh bà thứ hai mà ơi khôn lao vào vì bà ba tốt trên bị trường bà bà mình ba chui lên mà cái đó bà copy bà nhà đông bật khuôn là bồ đà vi chuộc tại một đòn và tốt lại nè làm một lơ mình tại trên một ba pi li mi gián ô một cái và mà ao nhận trăm ti và chôn tới sao số đam mà lời ô tơ một to thiệt và cắt mò cái này nè mà không phê mày mấy và xuân vào được thế
សូមសម្បត្តិអូនឡើងឱកាសធ្វើបានល្អទេបាទជាប់ជាមួយនឹងនាការបន្តទៀតហើយបាទនាការនៅតែគ្រប់គ្រងបាល់កាត់មកស្លាប់ស្ដាំពីងុយស្វីនអូសឡើងបន្តទៀតពីស្លាប់ស្ដាំអូសឡើងកាត់ចូលក្នុងមកឲ្យខឹមបរិយបាទបរិយកំពុងតែសម្លឹងរកគ្នាគ្នាជាប់មកឆ្វេងមកឲ្យឆេងមេងបាទឆេងមេងកំពុងតែសម្លឹងឱកាសបាទឆេងមេងទប់មួយចាប់ប្រាំងជួយមកក្រោយមកឲ្យគួយសុគមភ័ក្រសុគមភ័ក្រយ៉ាងម៉េចកាត់មកឲ្យឆេងមេងវិញបាទឆេងមេងទាត់បានល្អណាស់បាទកន្លែងនេះ